ម៉ារីបានចាក់សារធាតុ barium acetate នៅក្នុងកន្សែងមួយដោយលាក់វានៅក្នុងថង់របស់នាងក្រោយមកនាងក៏បានប្រាប់ប៉ូលីសថានៅយប់ថ្ងៃទី18ខែកុម្ភៈនាងបានសម្រេចចិត្តចាក់សារធាតុពុលនៅក្នុងសណ្តែកសៀងរបស់ Steven ដោយឲ្យឪពុករបស់នាងញ៉ាំសារធាតុពុលនោះមុនពេលដែលគាត់ចេញទៅព្រះវិហារនៅយប់ថ្ងៃពុធមិនដល់1ម៉ោងក្រោយមក Steven ក៏បានត្រឡប់មកផ្ទះវិញដោយត្អូញត្អែរពីការឈឺពោះយ៉ាងខ្លាំងគាត់ចាប់ផ្ដើមក្អួតហើយម៉ារីក៏បានរត់ទៅអាផាតមិនរបស់សាន់ត្រាដែលនៅក្នុងអគារដូចគ្នាដោយប្រាប់នាងថាស្តេវិនមិនស្រួលខ្លួនទេជំរាបសួរសួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel Boy Messi Hua សាជាថ្មីម្ដងទៀតហើយហើយសម្រាប់រឿងរ៉ាវករណីឃាតកម្មនៅថ្ងៃនេះដែរអេដមីនក៏បានលើកយកករណីឃាតកម្មទៅលើស្តេវិនដែលគាត់ត្រូវបានកូនស្រីរបស់គាត់សម្លាប់មូលហេតុគឺដោយសារតែនាងចង់សម្លាប់ឪពុករបស់នាងដើម្បីបានទៅរស់នៅជាមួយនឹងម្ដាយរបស់នាងវិញចង់ដឹងលម្អិតនៃរឿងរ៉ាវករណីឃាតកម្មនេះយ៉ាងណាខ្លះយើងមកស្វែងយល់ទាំងអស់គ្នានៅឆ្នាំ1974នៅអាយុ18ឆ្នាំស្តេវិនរូបាតនិងបេតលូមើដែលជាសាសានឹងគ្នានៅវិទ្យាល័យបានរៀបការភ្លាមភ្លាមបន្ទាប់ពី Steven បានចុះឈ្មោះក្នុងកងទ័ពជើងទឹករយៈពេល4ឆ្នាំនៅមូលដ្ឋានទ័ពជើងទឹកនៅឯ Santiago និង Florida ពេលគាត់បម្រើ Bet បានធ្វើដំណើរទៅជាមួយគាត់ហើយពួកគេមានកូនតែម្នាក់ដែលមានឈ្មោះថា Dorothy Marie Robart ក្នុងឆ្នាំ1976ដែលត្រូវបានគេស្គាល់តាមឈ្មោះកណ្ដាលរបស់នាងថា Marieបន្ទាប់ពីត្រឡប់មកវិញ Steven និងក្រុមគ្រួសារក៏បានផ្លាស់ទៅស្រុកកំណើតរបស់ពួកគេនៅ Fort Worth រដ្ឋ Texas ប៉ុន្តែនៅពេលដែលពួកគេបានរើត្រឡប់មកផ្ទះវិញទំនាក់ទំនងរបស់ពួកគេកាន់តែយ៉ាប់យ៉ឺនហើយបន្ទាប់ពីរៀបការបាន6ឆ្នាំ Beth បានចាក់ចេញទៅដោយយក Marie ទៅជាមួយនាងក្រោយមក Beth បាននិយាយថាហេតុផលរបស់នាងសម្រាប់ការចាក់ចេញពី Steven គឺដោយសារតែការតស៊ូរបស់គាត់ជាមួយនឹងជំងឺធ្លាក់ទឹកចិត្តនាងបាននិយាយនៅក្នុងបទសម្ភាសន៍មួយថាអកប្បកិរិយារបស់ Steven តែងតែមានភាពខុសឆ្គងប៉ុន្តែនាងជាក្មេងស្រីកាតូលិកដ៏ឆោតល្ងង់ម្នាក់ដែលមានមនោសញ្ចេតនានាពេលយុវវ័យជាមួយនឹងបុរសសង្ហាម្នាក់នេះប៉ុន្តែនាងមិនដឹងថាត្រូវធ្វើយ៉ាងណាអាចរស់នៅជាមួយនឹងគាត់បានទៀតនោះទេគាត់បានក្លាយជាមនុស្សពូកែច្រណែនគាត់មានកំហឹងគាត់មិនអាចកាន់ការងារបានហើយមានពេលខ្លះនាងក៏ហត់នឿយខ្លាំងមានអារម្មណ៍ថាអ្វីៗទាំងអស់ក្រៀមក្រំនិងងងឹតឆឹងហើយគ្មានអំណាចអ្វីសោះមួយឆ្នាំបន្ទាប់ពីការបញ្ចប់របស់ពួកគេបេតបានរៀបការជាមួយនឹងហ្វ្រេងដែលជាអតីតមន្ត្រីកងទ័ពជើងទឹកដែលនាងបានជួបខណៈពេលដែលស្តេវិនកំពុងតែធ្វើជើងនៅឯហ្វ្លរីដាហ្វ្រេងក៏ទៅតែលេងលះគ្នាដែរដោយគាត់មានកូនប្រុសម្នាក់អាយុប្រហែលនឹងម៉ារីហើយគាត់បានក្លាយជាឪពុករបស់ម៉ារីខណៈពេលដែលហ្វ្រេងនិងបេតបានចាប់ដើមតាក់ទងគ្នាយ៉ាងឆាប់រហ័សបន្ទាប់ពីទំនាក់ទំនងរបស់នាងជាមួយនឹង Steven បានបញ្ចប់ Beth បានបដិសេធថានាងមិនបានក្បត់គាត់ឡើយពេលធំឡើង Marie នៅតែជួបឪពុកបង្កើតរបស់នាងដែលមានឈ្មោះថា Steven ប៉ុន្តែបានជួបតែម្ដងឬក៏ពីរដងនៅក្នុងមួយខែនៅ Fort Worth ដែលគាត់រស់នៅក្នុងអាផាតមិនមួយដែលមានបន្ទប់គេងតែមួយនេះមិនបានបង្កបញ្ហាសម្រាប់នាងនោះទេកំឡុងពេលពេញវ័យរបស់ Marie បញ្ហាបានចាប់ផ្ដើមកើតឡើងនៅជុំវិញឪពុកចុងរបស់នាងគឺ Frank បញ្ហាទាំងនេះហាក់ដូចជាមានការច្រណែនចំពោះ Frank នៅពេលដែលគាត់ទទួលបានការចាប់អារម្មណ៍ពី Beth ប៉ុន្តែ Marie មិនសូវទទួលបាននោះទេ
បញ្ហាច្រណែនទាំងនេះកាន់តែអាក្រក់ទៅអាក្រក់ទៅក្នុងថ្ងៃខួបកំណើតគម្រប់16ឆ្នាំរបស់ម៉ារីនៅចុងសប្តាហ៍ដោយនាងបានរកឃើញថាហ្វ្រេងកំពុងតែបោកប្រាស់ម្ដាយរបស់នាងហើយនាងជាអ្នកប្រាប់រឿងរ៉ាវទាំងនេះដល់ម្ដាយនាងបេតខូចចិត្តយ៉ាងខ្លាំងប៉ុន្តែនាងបានសម្រេចចិត្តនៅជាមួយនឹងប្តីរបស់នាងដោយអះអាងថានាងដឹងថាគាត់គ្រាន់តែគិតខុសមួយពេលម៉ារីមិនបានចែករំលែកជំនឿរបស់ម្ដាយនាងឡើយហើយមិនអាចទ្រាំទ្រនឹងឪពុកចុងរបស់នាងបានទៀតទេដូច្នេះហើយនាងបានចាក់ចេញពីផ្ទះនេះបើតាមសម្ដីរបស់បេតថ្ងៃមួយម៉ារីបានទៅជួបម្ដាយរបស់នាងដោយអះអាងថានាងមិនអាចនៅក្នុងផ្ទះនេះទៀតបានទេហើយប្រាប់ម្ដាយនាងឲ្យលែងលះជាមួយនឹងហ្វ្រេងនៅពេលដែលបេតបានប្រកាសថានាងមិនអាចលែងលះនោះទេដោយសារតែនាងស្រឡាញ់ហ្វ្រេងហើយដឹងថាគាត់នឹងផ្លាស់ប្ដូរម៉ារីក៏បានស្នើសុំចាក់ចេញពីគ្រួសារបេតបានរៀបចំឲ្យម៉ារីទៅរស់នៅជាមួយនឹងជីដូនជីតារបស់នាងដែលជាឪពុកម្ដាយរបស់បេតនៅឯផតវ៉ុសការផ្លាស់ប្ដូរនេះមានរយៈពេលត្រឹមតែ5ខែប៉ុណ្ណោះរួចម៉ារីក៏បានប្រើប្រាស់លុយរបស់នាងទាំងអស់ដើម្បីជិះកាប៊ីនត្រឡប់ទៅក្រេនប៊ឺរីវិញនាងមិនត្រូវបានស្វាគមន៍ឲ្យត្រឡប់ទៅផ្ទះដែលនាងធ្លាប់រស់នៅទេដោយសារតែច្បាប់ដ៏តឹងរ៉ឹងរបស់ក្រេនដោយទាំងម៉ារីឬកូនប្រុសរបស់គាត់គួរតែរើចេញពីផ្ទះទៅរស់នៅជាមួយនឹងឪពុកដែលបង្កើតផ្សេងទៀតរបស់ពួកគេពួកគេមិនត្រូវបានអនុញ្ញាតឲ្យត្រឡប់មកវិញឡើយគាត់បាននិយាយថាគាត់មិនចង់ឲ្យកូនទាំងពីរគិតថាពួកគេអាចទៅវិញទៅមករវាងឪពុកម្ដាយតាមតែចិត្តបានឡើយគាត់បានអនុវត្តច្បាប់នេះជាមួយនឹងកូនប្រុសរបស់គាត់រួចហើយដែលគាត់បានផ្លាស់ចេញទៅរស់នៅជាមួយនឹងម្ដាយរបស់គាត់នៅពេលដែលម៉ារីមកដល់ផ្ទះនៅឯក្រេនប៊ឺរីហ្វ្រេងនឹងបេតបានឆ្លុះប្រកែកគ្នាដែលបេតបានអះអាងថានាងមានអារម្មណ៍ថាគាត់កំពុងតែធ្វើនាងត្រូវជ្រើសរើសរវាងគាត់និងកូនស្រីនាងក្នុងន័យនេះបេតបានជ្រើសរើសប្តីរបស់នាងហើយហៅស្តេវិនឲ្យមកយកម៉ារីនាងជឿថាហ្វ្រេងនឹងផ្លាស់ប្ដូរចិត្តរបស់គាត់ហើយអនុញ្ញាតឲ្យម៉ារីត្រឡប់មកវិញតែមិនដូចអ្វីដែលគាត់បានធ្វើចំពោះកូនប្រុសរបស់គាត់នោះទេម៉ារីបានបដូរទៅនៅជាមួយនឹងឪពុករបស់នាងស្តេវិនគណៈដែលម្ដាយរបស់នាងបានបោះបង់ចោលនាងស្តេវិនរំភើបចិត្តដែលមានកូនស្រីរបស់គាត់មករស់នៅជាមួយគាត់ការធ្លាក់ទឹកចិត្តរបស់គាត់ត្រូវបានគ្រប់គ្រងដោយប្រាថ្នាគាត់មានការងារជាប់លាប់ជាអ្នកបញ្ជូនសម្បត្តិសម្រាប់សេវាប្រៃសណីរបស់សហរដ្ឋអាមេរិកហើយគាត់មានទំនាក់ទំនងស្នេហាជាមួយនឹងសាន់ត្រាដែលជាម្ដាយតូលដែលគាត់បានជួបនៅអាគិតប្រជុំ Parent with Dow Panel ភ្លាមៗស្តេវិនបានដាក់ពាក្យស្នើសុំអផាតមិនដែលមានបន្ទប់គេង2នៅក្នុងបរិវេណអាគាររបស់គាត់ដើម្បីស្នាក់នៅជាមួយនឹងម៉ារីយោងតាមបេតម៉ារីបានផ្ញើសម្បុររបស់នាងដោយត្អូញត្អែរអំពីរឿងជាច្រើនដូចជាវិទ្យាល័យថ្មីរបស់នាងធំជាងនេះជំនាញធ្វើផ្ទះរបស់ឪពុកនាងកង្វះឧបករណ៍ផ្ទះបាយនិងត្រូវដេកលើគ្រែរមូរក្នុងបន្ទប់ទទួលទានអាហារខណៈដែលពួកគេបានរងចាំឲ្យមានអផាតមិនធំជាងនេះម៉ារីក៏បានត្អូញត្អែរអំពីរឿងផ្សេងទៀតដោយសង្ឃឹមថាម្ដាយរបស់នាងនឹងផ្លាស់ប្ដូរចិត្តហើយយកនាងមកវិញនៅអំឡុងពេលប្រមាណខែដំបូងនៃការរស់នៅជាមួយនឹងស្តេវិនម៉ារីបានសរសេរសម្បុតទៅម្ដាយរបស់នាងដោយអះអាងថានាងនឹងធ្វើអត្តឃាតក្រោយមកសាន់ត្រាបានលាតត្រដាងពីភិក្ខុរបស់ស្តេវិនក្នុងការឲ្យម៉ារីរស់នៅជាមួយគាត់ថាគាត់មានការព្រួយបារម្ភយ៉ាងខ្លាំងចំពោះការធ្វើឲ្យនាងពេញចិត្តហើយគាត់បានធ្វើឲ្យគ្រប់យ៉ាងដើម្បីធ្វើឲ្យនាងមានអារម្មណ៍ថាងាយស្រួលនាងបាននិយាយថាម៉ារីតែងតែខលទៅម្ដាយរបស់នាងនិងអង្វរឲ្យម្ដាយរបស់នាងមកយកនាងត្រឡប់ទៅផ្ទះវិញហើយស្តេវិនក៏បាននាំនាងចេញទៅភោជនីយដ្ឋាននិងមើលភាពយន្តដោយធ្វើឲ្យគ្រប់យ៉ាងដែលគាត់អាចធ្វើបានដើម្បីធ្វើឲ្យកូនស្រីរបស់គាត់សប្បាយចិត្តប៉ុន្មានខែក្រោយមកថ្នាក់រៀនរបស់ម៉ារីចាប់ផ្ដើមប្រសើរឡើងទ
ីបំផុតនាងបានចាប់ផ្ដើមរស់នៅក្នុងផ្ទះថ្មីរបស់នាងជាមួយឪពុកបង្កើតរបស់នាងក្នុងខែកុម្ភៈឆ្នាំ1893គណៈដែលគ្រូមិនបានមើលមកនាងម៉ារីបានចាក់សារធាតុបារីមអាស៊ីតេតនៅក្នុងកន្សែងមួយដោយលាក់វានៅក្នុងថង់របស់នាងហើយក្រោយមកនាងក៏បានប្រាប់ប៉ូលីសថានៅយប់ថ្ងៃទី18ខែកុម្ភៈនាងបានសម្រេចចិត្តដាក់សារធាតុពុលនៅក្នុងសណ្តែកសៀងរបស់ស្តេវិនដោយឲ្យឪពុករបស់នាងញ៉ាំសារធាតុពុលទាំងនោះមុនពេលដែលគាត់ទៅព្រះវិហារនៅយប់ថ្ងៃពុធមិនដល់មួយម៉ោងក្រោយមកស្តេវិនបានត្រឡប់មកផ្ទះវិញដោយត្អូញត្អែរពីការឈឺពោះខ្លាំងគាត់បានចាប់ដើមក្អួតហើយម៉ារីបានរត់ទៅអាផាតមិនរបស់សាន់ត្រាក្នុងអាគារដូចគ្នាដោយប្រាប់នាងថាស្តេវិនមិនស្រួលខ្លួននោះទេគណៈពេលនោះដែរម៉ារីបានស្នាក់នៅក្នុងបន្ទប់អាផាតមិនរបស់សាន់ត្រាដោយស្ដាប់វិទ្យុជាមួយនឹងកូនប្រុសរបស់នាងសាន់ត្រាក៏បានប្រញាប់ប្រញាល់ទៅរកស្តេវិននាងបានប្រទះឃើញស្តេវិនដេកនៅលើគ្រែដោយត្អូញត្អែរថាគាត់រឹងដៃរឹងជើងសាន់ត្រាបាននិយាយថាគណៈពេលដែលនាងហៅរថយន្តសង្គ្រោះបន្ទាន់នៅបន្ទប់ផ្សេងទៀតនាងបានលើស្តេវិនចាប់ផ្ដើមញាប់ញ័រហើយឃើញគាត់មានពពុះមាត់នៅពេលដែលគ្រូពេទ្យមកដល់ពួកគេបានព្យាយាមដាក់បំពង់អុកស៊ីសែនចុះបំពង់ករបស់ស្តេវិនដើម្បីឲ្យគាត់នៅមានជីវិតប៉ុន្តែពួកគេបានរកឃើញថាបំពង់ករបស់គាត់ត្រូវបានបិទទាំងស្រុងហើយពួកគេមិនអាចដកបំពង់នោះបានឡើយការស្លាប់របស់ស្តេវិនរូបាត្រូវបានវិនិច្ឆ័យថាជារោគកេមបេះដូងភ្លាមៗបន្ទាប់ពីបន្សល់របស់ស្តេវិនបេតបានប្រាប់ម៉ារីថាអ្នកទាំងពីរនឹងផ្លាស់ទៅឯប្រូលីហ្លូរីដាដោយសារតែនាងនឹងប្រេងនៅតែមានបញ្ហាបេតបានរៀបរាប់ពីព្រឹត្តិការណ៍របស់ម៉ារីថាម៉ារីបានមើលមកនាងដោយនាងបានសួរទៅកាន់ម្ដាយរបស់នាងថាតើនាងមានគម្រោងដើម្បីនាំម៉ារីទៅរកហ្លូរីដាមែនដែរឬទេនាងបានប្រាប់ម៉ារីថានាងបានរកការងារធ្វើនៅទីនោះហើយពួកគេក៏រើចេញហើយគេនឹងទៅនៅជាមួយគ្នាម្ដងទៀតម៉ារីមើលទៅហាក់ដូចជាមិនអាចដកដង្ហើមបាននៅចុងខែមីនាម៉ារីនិងបេតកំពុងរស់នៅក្នុងទីក្រុងប៉ាណាម៉ានៃរដ្ឋផ្លរីដាបេតបានធ្វើការជាជំនួយការផ្នែករដ្ឋបាលសម្រាប់ផ្នែករដ្ឋនៃយានយន្តខណៈដែលម៉ារីបានចុះឈ្មោះចូលរៀននៅវិទ្យាល័យនៅក្នុងតំបន់ម៉ារីមិនបានភ្លេចនៅអ្វីដែលនាងបានធ្វើចំពោះឪពុកបង្កើតរបស់នាងនោះទេដោយនាងធ្លាក់ចូលទៅក្នុងស្ថានភាពធ្លាក់ទឹកចិត្តបេតមានការព្រួយបារម្ភហើយបានបញ្ជូនម៉ារីទៅមណ្ឌលប្រឹក្សាប៉ុន្តែมันមានប្រយោជន៍អ្វីឡើយក្នុងខែមិថុនាប្រេងបានមកដល់រដ្ឋផ្លរីដាដើម្បីជួយដោះស្រាយរឿងជាមួយនឹងបេតដោយសន្យាថាគាត់នឹងខិតខំបន្ថែមទៀតលើអភិវិពីរបស់ពួកគេម៉ារីត្រៀមខ្លួនស្វាគមន៍គាត់ត្រឡប់មកវិញប៉ុន្តែក្នុងរយៈពេលប៉ុន្មានសប្តាហ៍ប៉ុណ្ណោះម៉ារីបានរកឃើញកំណត់ត្រាមួយនៅក្នុងក្រដាសនៅក្នុងខ្នើយរបស់គាត់ពីស្ត្រីម្នាក់ទៀតដែលបានចោទប្រកាន់ម្ដាយរបស់នាងថានាងអាចរស់នៅជាមួយគាត់បានប្រសិនបើនាងចង់ប៉ុន្តែម៉ារីនាងមិនចាំបាច់ទេនាងនឹករត់ទីផ្សារហើយនាងនឹងត្រឡប់ទៅផ្ទះវិញជាថ្មីម្ដងទៀតបែបបានរឹកប្តីរបស់នាងចំណែកឯម៉ារីវិញនាងត្រូវបានគេបញ្ជូនទៅរស់នៅជាមួយនឹងជីតាខាងឪពុករបស់នាងដែលមានឈ្មោះថាជីមនិងប្រពន្ធរបស់គាត់នៅឯមែនពីលនាងបានចុះឈ្មោះចូលរៀននៅវិទ្យាល័យមែនពីលហើយម៉ារីបានធ្វើជាមិត្តនឹងស្តេស៊ីដែលនាងបានប្រាប់ម៉ារីថានាងចង់បង្រៀនម៉ារីឲ្យមានភាពសប្បាយរីករាយបន្ថែមទៀតនៅក្នុងជីវិតនៅពេលដែលកំពុងនិយាយនោះម៉ារីប្រែជាស្លេកហើយដៃរបស់នាងចាប់ដើមញ័រនាងបានសួរស្តេស៊ីថាតើមនុស្សម្នាក់អាចឆ្លងកាត់ជីវិតដោយគ្មានមនសិការបានដែរឬទេស្តេស៊ីអះអាងថាម៉ារីបានក្រោកពីកៅអីហើយផ្ទៀងខ្លួនទៅនឹងជញ្ជាំងមុននឹងដួលទៅនឹងឥដ្ឋទាំងស្រក់ទឹកភ្នែក
Stacy គិតថាប្រតិកម្មនេះគឺដោយសារតែ Marie មានផ្ទៃពោះស្រាប់តែ Stacy បានសួរថាតើ Marie បានសម្លាប់នៅណាម្នាក់ឬអត់ដែលនាងនិយាយនេះគ្រាន់តែជាការលេងសើចប៉ុណ្ណោះស្រាប់តែ Marie បានសារភាពថានាងបានបំពុលឪពុករបស់នាងនាងជាឧក្រិដ្ឋជនដែលឧក្រិដ្ឋកម្មនេះគឺក្រុមគ្រួសាររបាតមិនបានសង្ស័យឡើយនាងបានអង្វរ Stacy កុំឲ្យប្រាប់នៅណាម្នាក់ប៉ុន្តែនៅយប់នោះ Stacy បានទៅផ្ទះហើយប្រាប់ម្ដាយរបស់នាងដែលមានឈ្មោះថា Libby Libby បានធ្វើការក្នុងការអប់រំផ្នែកគិលានុបដ្ឋាយិកាហើយជឿថា Marie បានបង្កើតរឿងដើម្បីព្យាយាមដោះស្រាយទុក្ខសោករបស់នាងប៉ុន្តែបន្ទាប់ពីទូរស័ព្ទទៅលេខមជ្ឈមណ្ឌលដោយសួរថាតើបារីមអាស៊ីថេតអាចសម្លាប់មនុស្សបានដែរឬទេដែលជាសំណួរដែលធ្វើឲ្យមានការសង្ស័យអំពី Libby ដូច្នេះហើយនាងក៏ចាប់ដើមជឿយ៉ាងណាមិញនាងមិនបានទូរស័ព្ទទៅប្តឹងប៉ូលីសនោះទេដែលចង់ឲ្យកូនស្រីធ្វើការសម្រេចចិត្តដោយខ្លួនឯងដើម្បីត្រៀមខ្លួនសម្រាប់ពិភពពិត Stacy នាងត្រូវទៅជួបអ្នកប្រឹក្សាសាលាដោយនិយាយពីអ្វីដែល Marie បានប្រាប់ប៉ុន្តែមិនដែរនិយាយឈ្មោះរបស់ Marie ទេដោយគ្រាន់តែសម្ដៅថាជាមិត្តរបស់មិត្តភក្តិនាងក៏បាននិយាយទៅកាន់មិត្តមួយចំនួនដែលមិនស្គាល់ Marie គណៈដែលពួកគេបានបញ្ចប់ការសិក្សានៅវិទ្យាល័យរួចហើយប៉ុន្តែពួកគេទាំងអស់គ្នាបានប្រាប់នាងឲ្យឈប់និយាយកុហកនៅទីបំផុត Libby បានណែនាំកូនស្រីរបស់នាងឲ្យសារភាពចំពោះបូជាចាស់នៅអ្វីដែលនាងបានដឹងនាងបានអះអាងថានាងខ្លាច Marie នឹងធ្វើបាប Stacy ពី3សប្តាហ៍ក្រោយមកបន្ទាប់ពីគេមិនយកជាច្រើនយកពីសុបិនអក្រក់ដល់គួរភ័យខ្លាច Stacy បានត្រឡប់ទៅរកអ្នកប្រឹក្សាវិទ្យាល័យរបស់នាងវិញដោយសូមឲ្យពួកគេទ្រូសាប់ទៅប៉ូលីសអំពីការស្លាប់របស់ Steven បន្ទាប់ពី Stacy បានប្រាប់ប៉ូលីសនៅអ្វីដែលនាងបានដឹងនោះវាត្រូវចំណាយពេល3ខែសម្រាប់ប៉ូលីសដើម្បីស្វែងរកមន្ទីរពិសោធន៍ដែលមានម៉ាស៊ីនដែលអាចពិនិត្យបារីមអាស៊ីថេតហើយពី3ខែទៀតទៅប៉ូលីសទទួលបានលទ្ធផលតែត្រឡប់មកវិញ Steven Robert ត្រូវបានបំពុលដោយកូនស្រីរបស់គាត់ Marie ត្រូវបានចាប់ខ្លួននៅមុនពេលទទួលបានការអនុញ្ញាតឲ្យចេញហើយបន្ទាប់មកនាងបានត្រឡប់មករស់នៅជាមួយនឹងម្ដាយរបស់នាងនៅប្រេងនៅឯ Cranberry វិញគណៈពេលដែលនាងរងចាំការកាត់ក្ដីរបស់នាងបារីបានទទួលការងារជាអ្នករត់តុកនៅឯ TGI Friday នៅឯ Fort Worth រដ្ឋ Texas មិនច្បាស់ទេថាតើពួកគេបានដឹងឬអត់ថានាងកំពុងតែរងចាំការកាត់ទោសពីបទកេតកម្មលើពុតរបស់នាងឬក៏ពួកគេបានដឹងហើយគ្រាន់តែពួកគេមិនខ្វល់បន្ទាប់ពីការស្លាប់របស់ Steven Marie ត្រូវបានផ្ដល់ប្រាក់ប្រហែលជា 60,000 ដុល្លារពីការធានារ៉ាប់រងអាយុជីវិតរបស់គាត់ដែលបេតធ្លាប់ជួមមេធាវីការពីក្តីពីនេះដែលយុទ្ធសាស្ត្ររបស់គាត់គឺដើម្បីបញ្ចប់បញ្ចូលគណៈវិនិច្ឆ័យថាម៉ារីមិនដឹងថាម្សៅពណ៌សដែលនាងយកចេញពីដបដែលមានសញ្ញាលលាក្បាលនិងឈើឆ្កាងអាចបំពុលមនុស្សស្លាប់នោះទេវ៉ាតខាស៊ីមេធាវីម្នាក់បាននិយាយថានាងគ្រាន់តែចង់ធ្វើឲ្យប៉ារបស់នាងឈឺហើយនាងចង់ទៅផ្ទះម៉ាក់របស់នាងប៉ុណ្ណោះនៅក្នុងការកាត់ក្តីក្នុងឆ្នាំ1995ដូរ៉ូធីម៉ារីរ៉ូបាតត្រូវបានកាត់ទោសពីបទឃាតកម្មលើឪពុករបស់នាងគឺស្តេវិនរ៉ូបាតនាងត្រូវបានកាត់ទោសឲ្យជាប់គុក27ឆ្នាំការកាត់ទោសនេះមិនអាចសម្រេចបានទេខណៈដែលម៉ារីត្រូវបានដោះលែងនៅក្រៅឃុំនៅក្នុងឆ្នាំ2003ហើយក៏បានបាត់ដំណឹងក៏ត្រូវបានគេជឿថានាងបានបដូរអត្តសញ្ញាណថ្មីហើយសម្រាប់ករណីឃាតកម្មនៅថ្ងៃនេះក៏បានមកដល់ទីបញ្ចប់ហើយអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាតាមពីដើមរហូតដល់ពេលនេះសន្យាជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ